Cha vừa xin chỉ từ xa hay bông bồn ban khơi bật lại bò xoay tiền pram mục ní cha complete xạ tính vô một thơ một hộp nhằm tiền ọc nì thì nia tha rùa chiết chưng anh cha xui em chưng anh ôi chuột chặt tay mà đong hay cha mới này bông bồn bật lại tiền pram mục ní cứ tha fan bò xoay hay cha miên đôi chia đam tâm cho bò xoay cha kinh nhằm bàn tiền slực việt tiên hơi nâng đầm lông bảng bò xoay cứ đôi chia cột bò xoay chàนี่ឯងផ្កាខាត់ណាពណ៌ស្វាយអូយឆ្ងាញ់ខ្លាំងមែនទែនចាយកទៅតាំងផ្ទះក៏បានដែរមើលនេះហើយយើងយកមកធ្វើជាសាច់គោចៀនស្តេកចាជាមួយបន្លែអញ្ចឹងស្វាមីនាងខ្ញុំគាត់ញ៉ាំហើយគាត់ថាអូយឆ្ងាញ់ខ្លាំងមែនទែនណាដាក់ចូលក្នុងមាត់និយាយពីថាផ្អែមចាជាតិតែម្ដងហើយចាមួយនេះគឺមើមដំឡូងសម្រាប់អ្នកទឹកនោមផ្អែមចានៅស្រុកជប៉ុនគេមានធ្វើជាតែឲ្យយើងឆុងញ៉ាំសម្រាប់អ្នកដែលគាត់លើជាតិស្ករចង់គ្រប់គ្រងជាតិស្ករនៅក្នុងខ្លួនចានេះគេមានកញ្ចប់អញ្ចឹងបងប្អូនអាចញ៉ាំមួយថ្ងៃមួយកញ្ចប់ឬក៏ពីរកញ្ចប់ចាឆុងទឹកក្តៅញ៉ាំចាទាំងមើមដំឡូងក៏ដូចជាផលិតផលសុទ្ធពីជប៉ុនគ្រប់ប្រភេទបងប្អូនអាចរកទិញតាមរយៈ page Melody Tokyo របស់នាងខ្ញុំចាមួយនេះឯងចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាមួយនេះគឺជាផ្កាខាត់ណាពណ៌ស្វាយចាបើសិនជាបងប្អូនអត់ធ្លាប់ញ៉ាំចាទៅផ្សារកុំភ្លេចទិញយកមកចានេះធំមែនទែនធ្វើម្ហូបបានពី3ពេលឯណោះបងប្អូនចាមានរសជាតិឆ្ងាញ់បន្លែពណ៌ស្វាយទាំងនេះចាដូចជាដើមខ្ទឹមខ្យល់នេះជាដើមចាអូយជាតិណាស់នេះសំបីតែស្លឹកគេក៏ឆ្ងាញ់ដែរចាស្លឹកហ្នឹងគឺថាផុយកាត់ទៅគឺមានជាតិតែងដូចជាជែលចំហួយមកអញ្ចឹងណាហើយជែលហ្នឹងហើយដែលមានរសជាតិផ្អែមឆ្ងាញ់ចាថ្ងៃនេះបានបន្លែស្រស់ផ្អែមមាត់ទៀតហើយបងប្អូនចានេះខ្ញុំយកទៅចៀនស្តេកហើយយើងដាក់ចៀនជាមួយនឹងសាច់គោនឹងតែម្ដងចាអត់ចៀនយូរពេកទេដោយសារតែដើមខ្ទឹមខ្យល់នេះគឺវាផុយជាងខ្ទឹមខ្យល់ពណ៌សធម្មតាចាំមើលនេះយើងចៀនជាមួយនឹងផ្កាខាត់ណាពណ៌ស្វាយហើយផ្កាខាត់ណាពណ៌ស្វាយហ្នឹងចៀនទៅចេញពណ៌អញ្ចឹងបងប្អូនប៉ុន្តែឆ្ងាញ់មែនទែនពេលយើងទំពាទៅគឺវាអត់រឹងដូចជាផ្កាខាត់ណាពណ៌សទេចាឆ្ងាញ់និយាយទៅមានជាតិណាចាមិនមែនផ្អែមដូចស្ករទេប៉ុន្តែដឹងជាតិផ្អែមបន្លែចាញ៉ាំមួយម៉ាត់ទៀតហើយបងប្អូនចានេះគឺជាខ្ទឹមខ្យល់ចាអ្នកណាអត់ចេះញ៉ាំខ្ទឹមខ្យល់ក៏ចេះដែរព្រោះអីខ្ទឹមខ្យល់នេះគឺអត់ហាងខ្លាំងទេចាពេលដែលយើងចៀនវាហើយគឺថាផ្អែមឆ្ងាញ់តែម្ដងអត់ដឹងថាញ៉ាំខ្ទឹមខ្យល់អីអត់មានជាតិហាងអីសោះតែម្ដងបងប្អូនហើយស្លឹករបស់វានឹងគឺនេះខ្ញុំប្រើជាស៊ុបព្រោះអីស្លឹកវាក្រាស់ហើយមានជាតិផ្អែមឆ្ងាញ់ចាចំណែកមួយនេះការ៉ុតពណ៌ស្វាយប្រហែលជាបងប្អូនមួយចំនួនគាត់ធ្លាប់បានញ៉ាំដែរចាមួយនេះក៏ជាដំឡូងបារាំងពណ៌ស្វាយចាថ្ងៃនេះដឹងតែ fan ពណ៌ស្វាយហើយបងប្អូនប៉ុន្តែចង់ដឹងថាខាងក្នុងដំឡូងបារាំងហ្នឹងពណ៌អីដែរចាចាំអ៊ុតមើលទាំងអស់គ្នាចានេះក្នុងកញ្ច្រែងហ្នឹងគឺមាន4មុខហើយនឹងដើមខ្ទឹមខ្យល់ពណ៌ស្វាយមួយមុខទៀតគឺ5មុខតែម្ដងចាបើបានទៅផ្សារសូមកុំភ្លេចទិញយកមកញ៉ាំចាញ៉ាំឆៅបានទៀតមើមនេះចានេះនាងខ្ញុំបង្ហាញជូនបងប្អូនថ្ងៃមុនចាមើមដំឡូងមួយយ៉ាងដែលគេញ៉ាំសម្រាប់ចាគ្រប់គ្រងជាតិស្ករនៅក្នុងខ្លួនបញ្ចុះជាតិស្ករសម្រាប់អ្នកទឹកនោមផ្អែមចានេះឡើងពណ៌ស្វាយអញ្ចឹងចាមើមប្រភេទហ្នឹងគឺមាន2ពណ៌រាងបែកលឿងហើយនឹងពណ៌ស្វាយចានេះសបករបស់វាហ្នឹងយើងចិតយកទៅហាលថ្ងៃឆុងតែបានទៀតហើយពិសេសយើងញ៉ាំឆៅចាស្រួយខ្ញោកឆ្ងាញ់តែម្ដងចង់យកទៅដាក់ស៊ុបដាក់អីក៏បានដែរតាមចំណូលចិត្តរបស់បងប្អូនហើយនាងខ្ញុំទិញយកមកគឺទុកក្នុងទូទឹកកកបាន1ខែជាងចានេះមើលវាខ្ចីឡើងប្រេះអញ្ចឹងបងប្អូនគេទឹមតកោះមកថ្មីចាសឹងតែថាតាពីទាំងសបកតែម្ដងហើយព្រោះវាជាថ្នាំចាដូចបងប្អូនបានឃើញនៅវីដេអូមុននេះខ្ញុំញ៉ាំជាមួយនឹងតែសម្រាប់អ្នកទឹកនោមផ្អែមសម្រាប់បញ្ចុះជាតិស្ករហ្នឹងចាគឺជាមើមប្រភេទហ្នឹងហើយយើងក៏បានញ៉ាំឆៅបង្ហាញជូនបងប្អូនហើយនៅវីដេអូមុនមើមដំឡូងបារាំងពណ៌ស្វាយនេះបើសិនជាយកទៅស្ងោរជាមួយនឹងឆ្អឹងជំនីជ្រូកប្រហែលជាមានរសជាតិឆ្ងាញ់ចាដោយសារតែថ្ងៃនេះនាងខ្ញុំបានទិញឆ្អឹងជំនីជ្រូកមកពីផ្សារហើយក៏ចង់សាកភ្លក់រសជាតិដែរហើយបើសិនជាបានដាក់ជាមួយនឹងការ៉ុតពណ៌ស្វាយនេះមិនដឹងជាមានរសជាតិយ៉ាងណាទេបងប្អូនចាចាំមើលទាំងអស់គ្នាហើយក៏ចង់ដឹងដែរថាការ៉ុតពណ៌ស្វាយនឹងមានពណ៌អីនៅខាងក្នុងវាចានាងខ្ញុំតិចទៀតពុះបង្ហាញជូនបងប្អូនម្ដងចានាងខ្ញុំទៅផ្សារហ្នឹងក៏បានរកឃើញត្រាវដែលឆ្ងាញ់ដូចស្រុកខ្មែរយើងអញ្ចឹងចាមួយនេះបងប្អូនចាគឺផុសឆ្ងាញ់មែនទែនត្រាវនេះគេមានឈ្មោះថាអេប៊ីបងប្អូនចាប៉ុណ្ណេះចំណាំឈ្មោះទុកឲ្យលើក្រោយទៅផ្សារឃើញទិញមកទៀតចាជាដំបូងហ្នឹងនាងខ្ញុំមកកាត់
ផ្កាខាត់ណាព្រោះផ្កាខាត់ណានេះវាធំមែនទែននាងខ្ញុំកាត់ពាក់កណ្ដាលដើម្បីយកទៅធ្វើជាជ្រក់ចាយើងអាចញ៉ាំឆៅបានតែម្ដងផ្កាខាត់ណានេះគឺមានរសជាតិផ្អែមឆ្ងាញ់ចាសម្រាប់បងប្អូនដែលគាត់ធ្លាប់ទស្សនាវីដេអូរបស់នាងខ្ញុំជាច្រើនមកហើយចាប្រហែលជាធ្លាប់ឃើញនាងខ្ញុំញ៉ាំបន្លែឆៅចាបន្លែស្រស់ដាក់ទឹកខ្មេះងាយស្រួលចានិយាយទៅញ៉ាំបានភ្លាមទឹកខ្មេះហ្នឹងចាស័ក្តិសមជាមួយនឹងបន្លែរបស់ជប៉ុននឹងតែម្ដងបងប្អូនមើលនេះចាយើងកាត់គល់មកអញ្ចេះសម្បីតែកន្លែងហ្នឹងក៏ខ្ចីដែរចានាងខ្ញុំសាកញ៉ាំសាកមើលទៅពីទៅគឺថាផុយតែម្ដងវាអត់រឹងដូចជាផ្កាខាត់ណាពណ៌សហ្នឹងទេហើយវាអត់ស្វិតអីទាំងអស់បងប្អូនគឺថាល្មមញ៉ាំទៅពីទៅចាដឹងឆ្ងាញ់តែម្ដងនេះទឹកខ្មេះងាយស្រួលរបស់នាងខ្ញុំដែលបងប្អូនបានទិញពី page Melody Tokyo នោះចានាងខ្ញុំចូលចិត្តយកមករោយពីលើចាជ្រោយពីលើអញ្ចឹងឯងចាងាយមែនតែនហាន់បន្លែឲ្យតែហើយទៅហើយយើងដាក់តែការ៉ុតថែមបន្តិចមកបងប្អូនចាក់ទឹកខ្មេះចូលអញ្ចឹងហើយយើងច្បល់វាហើយទុកចោលប្រហែលជាកន្លះម៉ោងទៅ1ម៉ោងមើលតើវាចូលជាតិទៅចាយើងអាចញ៉ាំបានហើយចានេះបើយើងយកមកប្រើជាមួយនឹងផ្កាខាត់ណាពណ៌ស្វាយនេះឆាប់ដឹងមែនតើណាបងប្អូនចាបងប្អូនប្រហែលជាចាប់អារម្មណ៍ថាផ្កាខាត់ណាយើងប្រែពណ៌ហើយចាឃើញលយអត់បងប្អូនចាអូយតំណងមែនតើនេះចាប់ផ្ដើមប្រែពណ៌ទៅចានាងខ្ញុំទុកបានកន្លះម៉ោងប៉ុណ្្នឹងឯងបងប្អូនហើយមុននឹងញ៉ាំយើងយកវាមកច្បល់បន្តិចទៀតទៅចានេះឃើញតពណ៌ហ្នឹងដឹងថាចូលជាតិហើយយើងអាចញ៉ាំតែម្ដងនេះមើលពណ៌វាគឺខុសគ្នាចាពណ៌ដំបូងរាងពណ៌ស្វាយពេលដែលទឹកខ្មេះនឹងចូលជាតិគឺវាប្រែទៅរាងក្រហមវិញណាចានេះបន្លែនៅស្រុកជប៉ុនល្អមើលមែនតើណាបងប្អូនឥឡូវចង់ដឹងរសជាតិទាំងអស់គ្នាយកទៅឲ្យស្វាមីនេះខ្ញុំគាត់ភ្លក់បង្ហាញជូនចានេះញ៉ាំមួយម៉ាត់ទៅឆ្ងាញ់មែនតើចាចូលជាតិឆ្ងាញ់ចាមើលមុខអ្នកញ៉ាំដឹងថាឆ្ងាញ់ណាគាត់ថាមានជាតិបន្លែហ្នឹងក៏មានរសជាតិឆ្ងាញ់ស័ក្តិសមប្រើជាមួយនឹងទឹកខ្មេះងាយស្រួលនឹងតែម្ដងបងប្អូនឃើញនឹងខ្ញុំកាត់ធាងរបស់ផ្កាខាត់ណានឹងដាក់ចូលដែរតាមពិតទៅធាងរបស់វាគឺថាអត់រឹងទេចានិយាយទៅស្រួយឆ្ងាញ់មែនទែននេះបើសិនជាយើងមានកម្មវិធីមានជាមាន់ដុតអីញ៉ាំជាមួយនឹងជ្រក់បន្លែភ្លាមដែលយើងធ្វើចានៅផ្ទះស្រស់ញ៉ាំបានផ្លែតអញ្ចឹងអូយចាឆ្ងាញ់ណាស់បងប្អូនអើយហើយនឹងខ្ញុំក៏ទៅចាប់ផ្ដើមកាត់បន្លែផ្សេងទៀតនេះចាបងប្អូនដលងប្រាំងហ្នឹងចាសបកវាមានពណ៌ស្វាយប៉ុន្តែខាងក្នុងវាគឺពណ៌លឿងដូចតែដំឡូងប្រាំងយើងទេប៉ុន្តែគ្រាន់តែថារសជាតិវាឆ្ងាញ់ប្លែកហើយការ៉ុតរបស់យើងវិញម្ដងចានេះគឺជាការ៉ុតពណ៌ស្វាយដែលយើងឈូសសម្បកចេញរួចចាំមើលនេះខាងក្នុងវាពណ៌ទឹកក្រូចហ្នឹងបងប្អូនចាល្អមើលរបស់គេដែរនេះចាពីដំបូងហ្នឹងក៏ស្មានតែស្វាយទាំងក្នុងទាំងក្រៅបងប្អូនអើយនេះបោកភ្នែកឲ្យសុតហ្មងចាដំឡូងប្រាំងក៏ដូចគ្នាចាស្វាយតែសម្បកហ្នឹងប៉ុន្តែគ្រាន់តែថាយើងយកទៅធ្វើជាជ្រក់ឬក៏យកទៅស្ងោរស៊ុបអីចាំវាចេញម៉ូតចេះរៀងប្លែកដែរបងប្អូនឥឡូវយើងភ្លក់ដំឡូងបារាំងពណ៌ស្វាយរបស់យើងចាឆ្ងាញ់មែនតែនមានជាតិណាហើយនឹងការ៉ុតពណ៌ស្វាយចាស្ងោរទៅចេញទឹកស៊ុបរៀងបែកស្វាយដែរបងប្អូនចានិយាយទៅចាប់ជាតិគ្នាជាមួយនឹងឆ្អឹងជំនីជ្រូកដែលយើងរំងាស់វាប្រហែលជា7-2ម៉ោងចាដោយភ្លើងតិចណាអូយនេះផុយឆ្ងាញ់ចានេះនាងខ្ញុំញ៉ាំឡើងជក់មាត់ទៅបងប្អូនចាឡើងស្រួយខ្ញោកតែម្ដងហើយចាឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយចាសូមអរគុណសម្រាប់ការទស្សនាក៏ដូចជាការគាំទ្រចាខមមិនល្អរបស់បងប្អូននាងខ្ញុំឃើញហើយពិតជាសប្បាយរីករាយចាអរគុណច្រើនមែនតែនចំពោះការ follow មកកាន់ page លក្ខណៈ Life and Learn របស់នាងខ្ញុំចាយើងជួបគ្នានៅវីដេអូក្រោយណាជម្រាបលាបាយបាយ